ជាមួយរង្វាន់មកធ្វើក្រហមធំវិធីមកធ្វើភីអាប៊ីរេសាមកពីបាទអ៊ីវ៉ាធំវិធីនេះហើយជាការប្រកួតតាមលក្ខណៈការទីបុកស៊ីរបស់គេជាលើកទី2ហើយលើកទី1ហ្នឹងធ្វើបានល្អទេហើយចាំមើលថាតើជាលើកទី2របស់គេទេបាទគេនឹងជាទទួលបានលទ្ធផលល្អដែរណាលូតមួយតាប់ជើងក្រោមពីរធីបូដៃគ្នាហើយតាប់ជើងពីអាមីអូរេសានេះហើយនេះបូដៃគ្នាจุดการเป็นคนละทีแค่เด็กมวยทีเอาไม่ได้ค่ะแล้วก็ทีดาวโชว์เดียวตัดจุดการเป็นคนละทีจะทำเป็นคนละทีเยอะไปเรื่อยๆโอ้โหทีกันแล้วแค่ไป